បាទមែនទែនទៅអរគុណទៅបងគីសុកលីនខាងថ្មីថ្មីដែលគាត់សម្របសម្រួលការងារនេះជាមួយអាយដាមប៉ុនសុកអគ្គនាយកដ្ឋានអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាហើយសម្រាប់ថ្ងៃទី1នេះយើងឃើញថាដំណើរការទៅបានល្អហើយដូចមិញបានដែលយើងធ្វើការសម្ភាសជាមួយបងគុណនៅខាងគ្រប់គ្រងថាគីមេម៉ូអញ្ចឹងយើងមិនមែនធ្វើតែ3ថ្ងៃហ្នឹងស្រាវជ្រាវហើយចងក្រងបានទេនេះជាដំណើរលើកទី1ផងយើងជាថ្ងៃទី1យើងធ្វើការផ្សព្វផ្សាយឲ្យគេដឹងសិនថាយើងចាប់ផ្ដើមធ្វើអាការងារនឹងហើយអគ្គនាយកដ្ឋានកីឡានឹងចាប់ផ្ដើមស្រាវជ្រាវនឹងចងក្រងឯកសារឲ្យវាជាផ្លូវការមួយសម្រាប់អ្នកជំនាន់ក្រោយមើលហើយហើយអរគុណមែនទែនដល់ស្ថាគារមេម៉ូមែនទែនទៅយើងកម្រិតថវិកាយើងមានកម្រិតបើអត់មានខាងវិស័យឯកជនជួយទេយើងពិបាកបន្តិចតាមពីប្រព័ន្ធផ្សព្វផ្សាយតាមពីស្ថាគារដល់យើងនេះមានប្រព័ន្ធផ្សព្វផ្សាយមានក្រុមអ្នកសារព័ត៌មានបងប្អូនសារព័ត៌មានមកតាំងពីរីកទីនេះពេញក៏ដូចនៅនេះដែរសូមអរគុណដែលចូលរួមជាមួយយើងដើម្បីកីឡាគុណខ្មែរយើងហើយក៏ដើម្បីយើងទាំងអស់គ្នាដែរធ្វើការផ្សព្វផ្សាយឲ្យគេស្គាល់ថានេះជាអត្តសញ្ញាណរបស់យើងមួយដែរគុណខ្មែររបស់យើងទៅតាមការណែនាំផនអាដាមផនសុកអគ្គនាយកអគ្គយុវធនកីឡានេះលើកទី1ដែលយើងចាប់ផ្ដើមនេះយើងយកកីឡាករនេះជួមុខដែលល្បីហ្នឹងធម្មតាតែយើងចង់ធ្វើការផ្សព្វផ្សាយឲ្យមួយយកអ្នកល្បីមកផ្សាយគេចាប់អារម្មណ៍ហើយឲ្យគាត់ធ្វើដូចដែលនៅក្នុងភាសាបណ្ដាញសង្គមនិយាយ BABA ហ្នឹងធ្វើជាអគ្គរដ្ឋទូតឬក៏អីយ៉ាងបណ្ដាដោយសារគាត់4នាក់ហ្នឹងជាកីឡាករនេះដែលល្បីអញ្ចឹងយើងយកគាត់មកឲ្យបុរាណវិទូបង្ហាញគាត់នៅសិល្បៈជញ្ជាំងប្រាសាទហ្នឹងនៅក្បាច់ចម្លាក់ទាំងអស់ហ្នឹងឲ្យគាត់នឹងក្នុងនាមអ្នកទាំង4កីឡាករនេះយើងនឹងជួយផ្សព្វផ្សាយបន្តគាត់ថាគាត់អ្នកប្រកួតគាត់ប្រកួតបានមេដាយបានខ្សែក្រវ៉ាត់អញ្ចឹងគាត់ថាតាមពិតក្បាច់ឲ្យគាត់យល់ដឹងថាតាមពិតក្បាច់គុនបុរាណខ្មែរនឹងមានយូរហើយមិនចេះពីនេះចេះពីនោះមកដូចគេអ្នកណាគេថាមិនថាទេប៉ុន្តែឲ្យស្គាល់ថាខ្លួនឯងជាអ្នកណាទៅហើយបន្ទាប់ពីផែននឹងហើយយើងមានគេហៅផែនការប្រតិបត្តិចាំឆ្នាំផនយុវធានកីឡាមហាជននឹងជំនាញហ្នឹងគាត់មានការឡាយមួយគេហៅកីឡាប្រពៃណីទួនាទីភារកិច្ចផលការឡាយកីឡាប្រពៃណីហ្នឹងគឺគាត់មានភារកិច្ចផនគាត់ស្រាវជ្រាវនឹងចងក្រងឯកសារកីឡាបុរាណគ្រប់ទម្រង់ដែលមាននៅក្នុងស្រុកយើងប៉ុន្តែដោយសារពេលវេលាកន្លងទៅយើងអត់ទាន់បានយើងអានេះជាការចាប់ផ្ដើមរបស់យើងទេហើយនឹងបន្តទៀតមែនទែនខាងកីឡាជំនាញហ្នឹងគាត់បានធ្វើច្រើនមកហើយប៉ុន្តែវាអត់យើងខាដូចអត់ទាន់គ្រប់ជ្រុងជ្រោយយើងព្យាយាមគ្រប់ជ្រុងជ្រោយហើយជាពិសេសអាយដាមបណ្ឌិតឧបៈយុរ៉ាន់ត្រៃក្រសួងអប់រំយើងហ្នឹងគាត់ចង់បានឲ្យមានឯកសារជាផ្លូវការគាត់ឲ្យមានការស្រាវជ្រាវចងក្រងជាឯកសារផ្លូវការមួយបោះពុំនឹងចែកផ្សាយដើម្បីឲ្យមហាជនក៏ដូចជាប្រជាជនប៉ុនយើងពេលចរន្តក្រោយអាចដឹងថាយើងមិនមានតែបដាលគុណខ្មែរនឹងមួយទេមានកីឡាប្រពៃណីច្រើនទៀតមានអាកីឡាប្រពៃណីជាកីឡាប្រយុទ្ធនិងកីឡាប្រពៃណីជាកីឡាជាលបែងកំសាន្តពេលចូលឆ្នាំពេលអីច្រើនតទៅទៀតនេះជាចក្ខុវិស័យនិងជាភារកិច្ចផនអគ្គនាយកដ្ឋានកីឡាជាផ្នែកមួយនៃភារកិច្ចអគ្គនាយកដ្ឋានកីឡាដែរនិយាយបកមកក្រោយវិញយើងចាប់ផ្ដើមយកគាត់4នាក់មកផ្សព្វផ្សាយនឹងដើម្បីឲ្យវាមានការចាប់អារម្មណ៍យើងថាយើងចាប់ផ្ដើមធ្វើការចងក្រងស្រាវជ្រាវនឹងចងក្រងហើយអញ្ចឹងលោកតាខ្លះគាត់ចេះលោកយាយខ្លះគាត់ចេះដែរប៉ុន្តែគាត់លាក់គាត់ដឹងថាត្រូវធ្វើម៉េចដូចឥឡូវនេះបណ្ដាញសង្គមយើងវាផុសផលណាស់ទូទីដល់អ្នកខ្លះគាត់អត់ចាប់អារម្មណ៍ជាមួយប៉ុន្តែឃើញកីឡាករល្បីៗកីឡាករច
ឆ្នាំឆ្នាំមកធ្វើការផ្សព្វផ្សាយហ្នឹងគាត់អាចថាងគាត់ក៏ចេះដែរគាត់នឹងចូលរួមជាមួយហើយក្នុងការស្រាវជ្រាវនឹងចងក្រងវាមិនមែនត្រូវការរយៈពេលខ្លីទេហើយមានត្រូវការប្រភពទៅមួយទេយើងយកទាំងគេហៅមនុស្សដែលនៅរស់និងឯកសារគេហៅថ្មចេះនិយាយហ្នឹងឯកសារទាំងអស់ហ្នឹងនៅជាងប្រាសាទមានច្រើនហើយនឹងមនុស្សរស់គួរនៅសល់ច្រើនគួរសមតែខ្ញុំគិតថាយ៉ាងយូរ10ឆ្នាំទៀតនឹងអស់មួយវគ្គអញ្ចឹងយើងព្យាយាមឲ្យតាន់ចាស់ចាស់ព្រឹទ្ធាចារ្យមួយចំនួនដូចកីឡាករចាស់ចាស់ប៉ុនយើងដូចមាននួនវិរមមានលក្ខវិបលមានអេប្រខោស្រីកីឡាករចាស់ចាស់ហ្នឹងវគ្គក្រោយបន្តបន្តមកទៀតក្នុងផែនប៉ុនយើងនឹងអាចអញ្ជើញចាស់ចាស់មកម្ដងដែលជាមានទាំងព្រឹទ្ធាចារ្យបុរាណទាំងកីឡាករដែលចាស់ចាស់តែគាត់ថាចូលនិវត្តន៍ហើយទៅជាចៅក្រមដូចនួនវិរមឯហ្នឹងលក្ខវិបលអីចឹងនួនសោយាយគាត់ទៅក្រៅសុខទៅអីចឹងចឹងយើងព្យាយាមប្រម៉ែប្រមូលហើយចាស់ចាស់មួយចំនួនគាត់ចេះដែរគាត់ខ្លាចជាអាចារ្យខ្លាចជាអីហើយហើយគាត់បញ្ចេញក្បាច់បញ្ចេញមេគុណគាត់អត់បញ្ចេញទេតែបើប្រាប់គាត់ថាយើងចង់បានឲ្យគាត់និយាយដើម្បីយើងសរសេរគាត់អាចនឹងចូលរួមមួយយើងអាហ្នឹងជាគោលដៅគាត់យើងធ្វើបន្តទៀតមែនទែនទៅដោយសារយើងការចូលចិត្តហ្នឹងវាចូលតាមរបៀបមានការផ្សព្វផ្សាយហើយអាចគាត់ចែកផ្សាយបន្តទៅឲ្យបងប្អូនយើងបានដឹងហើយសូមឲ្យមើលឬក៏ follow ឬក៏តាមដាននៅអ្វីដែលខាងថ្មីថ្មីខាង BTV ខាង Fresh News ឬអង្គភាពផ្សេងផ្សេងដែលខ្ញុំដែលបានចូលរួមហ្នឹងមើលទៅយើងមានសកម្មភាពប្រហែលថ្ងៃនេះយើងធ្វើបន្តរហូតអានេះជាលើកទី1ជាការផ្សព្វផ្សាយវាមិនទាន់ជាផ្លូវការក្នុងការចងក្រងអីទេព្រោះការចងក្រងត្រូវបង្កើតគណៈកម្មការឲ្យត្រឹមត្រូវដើម្បីមានគោលការណ៍ពីអរិបបញ្ញត្តិរដ្ឋត្រីតាមប្រកាសអប់រំយុវជននឹងកីឡានឹងមកបានយើងចាប់ផ្ដើមធ្វើជាផ្លូវការជាការចងក្រងនេះទីលើកទី1យើងប្រើថាជាដំណើរទស្សនកិច្ចនិងផ្សព្វផ្សាយអញ្ចឹងសង្ឃឹមថាបងប្អូនប្រជាជនយើងតាមកិច្ចទទួលដូចជាតាមបណ្ដាញសង្គមនឹងចូលរួមជួយផ្សព្វផ្សាយបន្តដើម្បីឲ្យជួតជ្រាបពីអ្វីទៅដែលជាគុណខ្មែរគុណខ្មែរមានឫសគល់មកពីណានឹងជួបនឹងបុរាណវិទូដែលកិច្ចយុទ្ធសាស្ត្រកីឡាស្នើសុំព្រះអាជ្ញាធរអប្សរាគាត់ផ្ដល់បុរាណវិទូមួយរូបមកនាំកីឡាករកីឡាករនេះនិងបងប្អូនសាព័ត៌មានស្អែកហ្នឹងយើងទៅមើលនៅជាងប្រាសាទរបស់គ្នាការស្រាវជ្រាវមែនទែនបើយើងថាប្រើរយៈពេលប្រហែលចប់វាមិនប្រកាសប្រមាណទេប៉ុន្តែយើងគ្រាន់ថាយើងមានផែនថារយៈពេលប៉ុន្មានអានេះយើងសុំមែនទែនទៅយើងសុំគោលការណ៍សុំអនុសាសន៍ណែនាំផ្នែកងំប៉ុន្តែដូចជំនាបចឹងមុននឹងធ្វើហ្នឹងយើងចាប់ផ្ដើមធ្វើការផ្សព្វផ្សាយសិនបំផុសនឹងផ្សព្វផ្សាយសិនបន្ទាប់មកបានយើងសុំគោលការណ៍ផ្នែកងំតាមយាយអាដាមអកញ្ញុអាដាមបន្តអកញ្ញុនៃកយុធកីឡាហ្នឹងដើម្បីរៀបចំគណៈកម្មការដើម្បីធ្វើការព្រោះយើងមិនអាចធ្វើតែខ្ញុំម្នាក់ក៏ធ្វើកើតលោកសេរីវាសនាម្នាក់ឬក៏អង្គភាពនេះមានការពាក់ព័ន្ធច្រើនក្នុងនោះអ្នកដែលសំខាន់ទូអង្គសំខាន់នៅក្នុងអាការនិយាយពីរឿងបុរាណហ្នឹងអត់មាននរណាប្រកែកជាងអាញាធរអប្សរាឯងការងារប្រកបហើយអត់មាននរណាប្រកែកជាងបុរាណវិទូឯងអ្នកក្បាច់គុនចេះតែក្បាច់គុនទេតែបុរាណវិទូគេដឹងរឿងក្បាច់គុនបុរាណអាហ្នឹងយើងមានតកាពាក់ព័ន្ធច្រើនអញ្ចឹងយើងគាត់តែមានគោលការណ៍ច្បាស់លាស់មួយប៉ុន្តែគ្រាន់ថាជាផែនការផុនអង្គភាពជាផែនការផុនអគ្គយុវថាកីឡាគឺត្រូវតែធ្វើការស្រាវជ្រាវនិងចងក្រងជាឯកសារផ្លូវការសម្រាប់ថ្ងៃទី1នេះយើងឃើញថាប្រសើរហួចហើយហើយកីឡាករកីឡាការនេះយើងចូលរួមមកនោះគាត់មានការសប្បាយចិត្តហើយគាត់មែនទែនគាត់អត់គិតថាអ្វីដែលយើងធ្វើយើងទទួលគាត់ខាងថាគេមេម៉ូទទួលគាត់សិទ្ធិសន្តាគមន៍កាយ5កម្រិតនៃការគេងការស្នាក់នៅនិងការញ៉ាំឯហ្នឹងវាជាការឲ្យកិត្តិយសដល់គាត់ទេអញ្ចឹងយើងឃើញថាគាត់សប្បាយចិត្តគាត់នឹងចូលរួមហើយកាលណាគាត់សប្បាយចិត្តនឹងចូលរួមគាត់នឹងសប្បាយចិត្តនឹងផ្សព្វផ្សាយបន្តហើយ
តែបើគាត់អត់សប្បាយចិត្តនឹងចូលរួមគាត់ទទួលយកទៅអត់ធ្វើពេញចិត្តព្រោះគាត់មិនសប្បាយបន្តទេព្រោះដោយសារគាត់ជាអ្នកប្រគួតស្រាប់គាត់មានប័ណ្ណពិសោធន៍លើសៃវៀនច្រើនហើយពេលគាត់ទទួលបានអីពីចំណេះដឹងពីអាកីឡាដែលគាត់ស្រឡាញ់ហ្នឹងហើយគាត់ចូលរួមមួយយើងមកអារម្មណ៍គាត់ល្អតាមឯដាំកៅឆាយប្រធានសហព័ន្ធគាត់បញ្ជូនមកគាត់សប្បាយចិត្តគាត់នឹងធ្វើការផ្សព្វផ្សាយហើយសម្រាប់ខ្ញុំថ្ងៃទី1នេះគឺចាប់ផ្ដើមទៅរលូនល្អលើសពីការរំពឹងទុកដែលយើងគិតមែនតើទៅកន្លែងធំជាងគេគឺសៀមរាបហ្នឹងហើយហើយយើងចង់ធ្វើហ្នឹងផ្សព្វផ្សាយទៅអាចមួយចំនួនជួយខាងទេសចរផងឥឡូវនេះហើយបើពេលដែលគាត់ដល់ការស្រាវជ្រាវអាហ្នឹងបានយើងកំណត់គោលដៅមួយទៀតថាប្រភពណានៅណាប្រភពណានៅណារយៈពេលណាយើងធ្វើនៅណានៅកំពង់ធំឬក៏អីចឹងព្រោះតើតើយើងទៅចែកមួយខាងអាញាធិបតីអប្សរាដែលគាត់ដឹងរឿងនឹងច្រើនណាព្រោះយើងតែអ្នកក្បាច់គុណនិងតែក្បាច់គុណទេប៉ុន្តែបើអាញាធិបតីអប្សរាគាត់ដឹងថានេះប្រាសាទបុរាណនេះនឹងជាងខាងឆ្វេងខាងស្ដាំខាងអីមានរូបនិយមនេះចឹងគាត់ប្រាប់យើងយើងទៅតាមគាត់ទៅអាហ្នឹងយើងតើតើមានការបង្កើតគណៈកម្មការមួយមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាប់ទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម